សូមជូនរឿងបណ្ឌិតនិងអ្នកចៅទូកថ្ងៃនេះដឹងមិនខាតសូមនាំយករឿងដែលគេដំណើរតៗគ្នាហើយមានតម្លៃអប់រំមកនិទានជូនប្រិយមិត្តគ្រាន់ទុកជាគតិសម្រាប់ពិចារណានៅក្នុងវីដេអូនេះខ្ញុំបានកែសម្រួលចំណុចមួយចំនួនសូមរីស្ដាប់និងទស្សនាដូចតទៅមានដំណើរថាមានលោកបណ្ឌិតម្នាក់ដែលទើបរៀនចប់មកពីបរទេសបានត្រឡប់ទៅលេងស្រុកកំណើតដែលខ្លួនបានចាកចោលអស់រយៈពេលជាច្រើនឆ្នាំមកហើយស្រុកកំណើតរបស់លោកនៅត្រើយម្ខាងនៃទន្លេតែដោយសារមិនឃើញមានទូកមកចម្លងឯពេលវេលាក៏ជិតយប់ទៅហើយដែរនោះលោកបណ្ឌិតថ្មថ្មីរូបនេះក៏បានរកមើលនៅក្បែរនោះក្រែងមានទូកអាចចម្លងខ្លួនទៅបានពេលនោះលោកបណ្ឌិតក៏បានឃើញបរិសម្នាក់កំពុងចែវទូកលោកក៏បានហៅបរិសចែវទូកនោះឲ្យចម្លងខ្លួនទៅត្រើយម្ខាងអេអ្នកចែវទូកតើអាចចម្លងខ្ញុំទៅត្រើយម្ខាងបន្តិចបានទេចាំខ្ញុំឲ្យលុយយកប្រមាណប្រាប់មកចុះឮសំឡេងហៅដូច្នេះអ្នកចែវទូកក៏បានក្រឡេកមើលហើយចំណាំបានថាអ្នកដែលកំពុងហៅនោះជាមិត្តភ័ក្តិរបស់ខ្លួនកាលពីកុមារដោយនឹករលឹកមិត្តភ័ក្តិផងណាមួយភ្ញាក់ផ្អើលផងនោះអ្នកចែវទូកក៏បានស្រែកទៅអ្នកហៅនោះថាចុំអាចក់ទេតើចុះឯងមកពីកាឡាតោះចាំអញចម្លងឯងទៅអាសម្លាញ់មិនចាំបាច់លុយកាក់ឯនោះទេបណ្ឌិតក៏តបវិញថាពិតជាល្អណាស់តែកុំហៅខ្ញុំថាអាចក់ទៀតអីពីមុនយើងជាមិត្តភក្តិមែនតែនោះជារឿងពីមុនពេលនេះខ្ញុំជាបណ្ឌិតហៅបែបនេះវាមិនសមនឹងភាពចេះដឹងរបស់ខ្ញុំនោះទេហើយខ្ញុំក៏មិនមែនឈ្មោះអាចក់ទៀតដែរខ្ញុំទើបតែរៀនចប់បណ្ឌិតមកពីបរទេសត្រឹមខ្លួនជាអ្នកចែវទូកម្នាក់គួរត្រូវចេះគោរពខ្ញុំផងត្រូវហៅខ្ញុំថាលោកបណ្ឌិតទើបជាការគួរសមស្ដាប់ហើយអ្នកចែវទូកក៏បានតបវិញថាឲ្យគ្នាសុំទោសផងសម្លាញ់មកពីគ្នាគិតថាយើងជាមិត្តភក្តិនឹងគ្នាហើយណាមួយនឹករលឹកឯងផងទើបហៅដូចទម្លាប់ពីមុនអញ្ចឹងចាំគ្នាហៅឯងថាលោកបណ្ឌិតទៅចុះដើម្បីឲ្យវាស័ក្តិសមនឹងចំណេះដឹងនិងកិត្តិយសរបស់ឯងហើយកុំប្រកាន់គ្នាអីធ្វើមិនដេចបើគ្នារៀនសូត្របានតិចតួចមិនយល់រាក់ជ្រៅសូមលោកបណ្ឌិតអញ្ជើញឡើងទូកមកចុះខ្ញុំនឹងជូនលោកទៅត្រើយម្ខាងលោកបណ្ឌិតនោះក៏បានឡើងជិះទូកឯបរិសម្ចាស់ទូកក៏ចែវទូកចេញទៅដោយសារទន្លេធំមិនងាយដល់ត្រើយនិងធ្លាប់ជាមនុស្សស្គាល់គ្នាផងលោកបណ្ឌិតក៏បានចាប់ផ្ដើមជជែកលេងនឹងអ្នកចែវទូកនិយាយអញ្ចឹងតើឯងរកស៊ីរបរនេសាទនេះតាំងពីពេលណាមកតើរកចំណូលបានច្រើនទេម្ចាស់ទូកបានឆ្លើយថាបាទលោកបណ្ឌិតខ្ញុំចាប់ផ្ដើមរបរនេះតាំងពីបែកគ្នាពីលោកបណ្ឌិតបានមួយរយៈម្លេះហើយរបរនេះរកចំណូលមិនសូវបានច្រើននោះទេតែខ្ញុំចេះតែខំរកទៅព្រោះខ្លួនមិនមានចំណេះដឹងមិនដឹងទៅរកការងារអ្វីផ្សេងធ្វើបានបណ្ឌិតសួរថាអញ្ចឹងមានន័យថាឯងឈប់រៀនតាំងពីយើងចេញពីស្រុកនេះមែនទេចុះឯងចេះអក្សរឬបូកដកលេខអីខ្លះទេអ្នកអំទូកឆ្លើយបាទមែនហើយគឺខ្ញុំឈប់រៀនតាំងពីពេលនោះមកហើយក៏មិនបានចងចាំលេខអក្សរអីនោះដែរតាំងពីឈប់រៀនមកគឺនៅតែលើទន្លេអុំទូកចម្លងមនុស្សផងនិងនេសាទត្រីផងដើម្បីចិញ្ចឹមជីវិតបណ្ឌិតតបថាស្ដាប់ហើយខ្ញុំពិតជាអាណិតឯងណាស់នេះមកពីឯងមិនគិតខំប្រឹងរៀនកាលពីក្មេងរវល់តែដើរតាមទូករបស់ពុកឯងទើបឯងមានថ្ងៃនេះនិយាយរួមគឺមកពីឯងមិនបានគិតវែងឆ្ងាយហើយឈប់រៀនលឿនពេកគិតទៅនៅស្រុកយើងមានមនុស្សល្ងងច្រើនណាស់ពេលនេះគឺឯងមានតែសម្បកខ្លួនដែលគ្មានខ្លឹមសារតតែសោះមនុស្សម្នាក់ដែលមិនចេះអក្សរគឺប្រៀបដូចជាជីវិតបាត់បង់ពាក់កណ្ដាលទៅហើយស្ដាប់ឮសម្លាញ់របស់ខ្លួននិយាយរបៀបចំអកឡកលើយមើលស្រាលអ្នកចែវទូកនឹកតូចចិត្តតែក៏មិននិយាយស្ដីអ្វីឡើយហើយក៏ចេះតែបន្តចែវទូកទៅមុខចែវបានតែបន្តិចអ្នកចែវទូកហាក់បង្ហាញពីក្តីបារម្ភអ្វីម្យ៉ាងឃើញដូច្នោះហើយលោកបណ្ឌិតក៏បានសួរថាតើឯងមានកង្វល់អ្វីក្នុងចិត្តមែនទេនិយាយមកចុះបើគ្នាមានអ្វីជួយបានខ្ញុំនឹងជួយអ្នកចែវទូកក៏បាននិយាយថាបាទលោកបណ្ឌិតខ្ញុំមិនមានអ្វីចង់ឲ្យលោកជួយនោះទេតែខ្ញុំចង់សួរសំណួរលោកមួយលោកបណ្ឌិតបានឆ្លើយតបទាំងមានទំនុកចិត្តថាចង់សួរអីអាចសួរបានមិនថាមួយសំណួរនោះទេ100សំណួរក៏ខ្ញុំអាចកែខៃលៃលកឆ្លើយបានដែរអ្នកចែវទូកសួរថា
តើលោកបណ្ឌិតចេះហែលទឹកទេគ្រាន់តែសួរចប់ភ្លាមលោកបណ្ឌិតក៏បានឆ្លើយតបរបៀបដៀលថាសួរនេះពិតជាសមជាអ្នកគ្មានចំណេះដឹងអ្វីមែនជាសំណួរគ្មានបានការខ្ញុំចំណាយពេលរៀនសូត្រច្រើនណាស់ទម្រាំបានចប់បណ្ឌិតនេះហើយខ្ញុំក៏មានក្រុមហ៊ុនត្រូវគ្រប់គ្រងដែរគឺរវល់ខ្លាំងណាស់រកតែពេលហូបបាយមិនបានផងតើមានពេលឯណាទៅខ្វល់ខ្វាយអារឿងហែលទឹកកំពេចកំប៉ុកនេះទៅតើឯងមិនមានសំណួរអ្វីល្អជាងនេះទេឬចង់ផ្ចាញ់ផ្ចាលខ្ញុំម្ចាស់ទូកបានឆ្លើយថាបាទលោកបណ្ឌិតខ្ញុំសុំទោសខ្ញុំពិតជាមិនមានបំណងចង់ផ្ចាញ់ផ្ចាលលោកបណ្ឌិតអីនោះទេតែពេលនេះខ្ញុំអាចនិយាយបានថាជីវិតរបស់ខ្ញុំអាចបាត់បង់ពាក់កណ្ដាលដោយសារតែមិនចេះអក្សរតែជីវិតរបស់លោកបណ្ឌិតពេលនេះអាចនឹងបាត់បង់ 100% ឯណោះតើលោកបណ្ឌិតមានឃើញអ្វីនៅខាងនោះទេលោកបណ្ឌិតស្ដាប់ហើយបានងើយមុខទៅលើឃើញព្យុះកំពុងសម្ដៅមកទូកដែលខ្លួនកំពុងជិះរួចក៏ស្រែកឡើងថាគឺព្យុះទេតើយើងត្រូវធ្វើដូចម្តេចអ្នកចែកទូកបានតបថាពេលនេះសូមលោកបណ្ឌិតប្រើចំណេះដឹងបណ្ឌិតរបស់លោកជួយសង្គ្រោះខ្លួនឯងចុះខ្ញុំនេះចេះបានត្រឹមតែចែកទូកនិងហែលទឹកទេពេលនេះខ្ញុំសូមលោតហែលទឹកទៅមុនហើយនិយាយរួចគាត់ក៏លោតចុះទឹកហែលទៅនៅសល់តែលោកបណ្ឌិតដែលមិនចេះចែកទូកនិងហែលទឹកព្យុះក៏បានមកដល់និងបានវាយបក់បោកបណ្ដាលឲ្យទូកដែលលោកបណ្ឌិតកំពុងជិះនោះបាក់បែកអស់លោកបណ្ឌិតក៏ធ្លាក់ទៅក្នុងទឹកលោកបណ្ឌិតក៏បានប្រវេប្រវាស្រែករកជំនួយដោយចិត្តមិនដាច់ពីមិត្តភ័ក្តិរបស់ខ្លួនអ្នកចែកទូកក៏បានហែលត្រឡប់មកជួយលោកបណ្ឌិតវិញរួចឲ្យតោងបំណែកទូកដែលបាក់បែកហើយខ្លួនក៏បានហែលរុញលោកបណ្ឌិតទៅដល់ត្រើយម្ខាងដោយសុវត្ថិភាពដោយសារតែភ័យផងនិងឆ្លក់ទឹកផងលោកបណ្ឌិតក៏បានសន្លប់ឈឹងពេលដឹងខ្លួនឡើងក៏មានអារម្មណ៍ខ្មាស់អៀនចំពោះអំនួតរបស់ខ្លួននិងការនិយាយរបៀបមើលងាយទៅលើមិត្តភ័ក្តិរបស់ខ្លួនកាលនៅលើទូកលោកសោកស្ដាយនឹងទង្វើរបស់ខ្លួននិងបានសុំទោសសម្លាញ់ដែលជាអ្នកចែកទូកឯអ្នកចែកទូកក៏មិនបានប្រកាន់ទោសអ្វីនោះដែរពួកគេទាំងពីរក៏បានរាប់អានគ្នាជាថ្មីគតិអប់រំនៅក្នុងរឿងនេះគឺកើតជាមនុស្សមិនត្រូវមើលងាយមនុស្សដូចគ្នាឡើយព្រោះមនុស្សម្នាក់ៗមានគុណតម្លៃរៀងៗខ្លួនបើទោះបីជាបណ្ឌិតចេះច្រើនកប់ពពកយ៉ាងណាក្តីក៏មិនប្រកាសថាអ្នកចេះគ្រប់រឿងដែរហើយមនុស្សក៏ចេះមានថ្ងៃស្អែកដែរនិយាយទៅវាក៏មិនខុសគ្នាពីរឿងសេដ្ឋីគង់ខ្វះអំបែងលីងអំបុកនោះទេការដែលខ្លួនបានរៀនសូត្រចេះដឹងហើយមិនត្រូវមើលងាយអ្នកមិនបានរៀនសូត្រនោះទេព្រោះអ្នកក៏មិនដឹងថាអ្នកទាំងនោះមានប្រវត្តិជីវិតបែបណានោះដែរមនុស្សយើងទោះជាខ្លាំងពូកែយ៉ាងណាក៏គង់កិច្ចមិនផុតពីការពឹងពាក់អាស្រ័យគ្នានោះដែរគ្រាន់តែតិចឬច្រើនប៉ុណ្ណោះដូច្នេះហើយបើបានរៀនសូត្រចេះដឹងខ្លាយជាបណ្ឌិតហើយនោះគួរក៏បីធ្វើខ្លួនជាបណ្ឌិតដែលអ្នករៀនបានតិចតួចអាចពឹងពាក់យកជាគំរូនិងគោរពស្រឡាញ់បានសូមអរគុណចំពោះការតាមដានស្ដាប់និងទស្សនាវីដេអូនេះ